ជំរាបសួរបងប្អូនថ្នាក់ទី7ទាំងអស់គ្នាចាឥឡូវបងជួបអ្នកគ្រូបន្តទៀតដែលអ្នកគ្រូបង្រៀនបងប្អូនមុខវិជ្ជាគណិតវិទ្យាថ្នាក់ទី7ហើយឥឡូវយើងចូលទៅដល់មេរៀនទី11ផលធៀបនិងសមាមាត្រចំណុចទី2ផលធៀបស្មើគ្នាអញ្ចឹងតើផលធៀបស្មើគ្នានឹងមានន័យថាម៉េចនៅក្នុងប្រតិបត្តិទំព័រ108គឺអ្នកគ្រូបានយកប្រតិបត្តិមកកែតទៅជាមួយនឹងផលធៀបស្មើគ្នាអញ្ចឹងគេសួរថាខាងក្រោមនេះតើផលធៀបណាខ្លះជាផលធៀបសមាមាត្រសមមូលគ្នាអញ្ចឹងពេលថាសមមូលសមមាត្រឬក៏ស្មើគ្នាហ្នឹងគឺតែមួយឯងអញ្ចឹងវាមានន័យខុសគ្នាបន្តិចប៉ុន្តែពេលយើងធ្វើលំហាត់ទៅយើងយល់ហើយអញ្ចឹងពេលថាសមមូលវាស្មើនឹងសមមាត្រហើយស្មើនឹងផលធៀបស្មើគ្នាអញ្ចឹងនៅក្នុងលំហាត់ប្រតិបត្តិនេះគឺមានផលធៀបប្រមាណគូគឺមាន5គូនេះផលធៀប1នេះផលធៀបមានន័យថាគេអាចសរសេរជួរដេកដាក់ចុចនៅកណ្ដាលទាំងពីរហ្នឹងគឺជាផលធៀបហើយតែបើយើងសរសេរជួរឈរមានន័យថាជាប្រភេទ6ភាគ8ហើយអានេះជាផលធៀបមួយគូទៀតអានេះគូដែរអានេះមួយដែរនេះដែរអញ្ចឹងផលធៀបទាំង5គូនេះគេសួរថាតើផលធៀបណាស្មើគ្នាឬក៏ផលធៀបណាសមមូលគ្នាអញ្ចឹងឥឡូវនេះគ្រូធ្វើផលធៀបសិនពេលខ្លះលេខរបស់គេឲ្យមកអត់ស្មើគ្នាប៉ុន្តែនៅពេលដែលយើងធ្វើផលធៀបទៅឃើញចម្លើយស្មើគ្នាអញ្ចឹងទី1គឺ6ភាគ8ស្មើប្រមាណហើយទី2 18ភាគ28ស្មើប្រមាណដែរហើយ15ភាគ20ស្មើហើយ3ភាគ8ធ្វើផលធៀបទៀតអញ្ចឹងធៀប1 2ទៀតធៀប1 2មានន័យថាចែកនឹង2ទៀតហើយចុងក្រោយគឺ 0.9 ធៀប11.5អញ្ចឹងយើងមើលចម្លើយមួយណាដែលស្មើគ្នាបើស្មើគ្នាផលធៀបហ្នឹងស្មើគ្នាគេសួរថាផលធៀបណាខ្លះស្មើសមមូលគ្នាអញ្ចឹងសមមូលមានន័យថាស្មើគ្នាតើតែចម្លើយដូចគ្នាបានផលធៀបនឹងសមមូលគ្នាអញ្ចឹងដើម្បីបានចម្លើយដូចគ្នាមកពីយើងសម្រួលលេខទាំងឲ្យតូចទៅឃើញចម្លើយដូចគ្នាហើយអញ្ចឹង6ភាគ8 6ធៀបជាមួយនឹង8គឺយើងអាចសម្រួលបានយក6ចែកនឹង2 8ចែកនឹង2ដែរអញ្ចឹង6ចែកនឹង2បាន3ផលធៀបគឺយើងត្រូវសម្រួលបែបហ្នឹងបើយើងអត់សម្រួលទេអត់ដឹងថាចម្លើយដូចគ្នាអត់ទេអញ្ចឹងកន្លែងនេះ6ចែកនឹង2បាន3 8ចែកនឹង2បាន4យើងបាន3លើ4បន្ទាប់មកតើយើងអាចសម្រួល3និង4កើតទៀតអត់លេខ2នឹងអត់អាចចែកបានតទៀតទេអញ្ចឹងទុកប៉ុណ្្នឹងលំហាត់ផលធៀបទី1ចូលទៅផលធៀបទី2 18លើ28អញ្ចឹង18យើងអាចចែកនឹង9បាន28ចែកនឹង9បានអត់អត់ទេ9 3ដង27អញ្ចឹងយើងចែកនឹង6ចែកនឹង6 6 3ដង18ចឹង28 6ប្រមាណដង6 2ដង12 6 3ដង18 6 4ដង24 6 5ដង30អត់ទៀតចឹងចែកនឹង3យើងចែកនឹង3 18ចែកនឹង3បានណា6ឥឡូវនេះគ្រូចែកឲ្យឃើញសិនកុំឲ្យគិតមាត់ចឹងច្រឡំ18ចែកឲ្យ3បាន6អូខេហើយ28ចែកនឹង3អត់ដាច់ដែរអត់ដាច់មែនចឹងមានតែចែកនឹង2ចែកនឹង2អញ្ចឹងអានោះ7 3ដង9 3ដងអត់ដាច់ទេអញ្ចឹង18ចែក2ចែក2បាន9 9 2ដង18អានេះចែកនឹង2ដែរបានណាចែកនឹង2បាន14ចែកនឹង2បាន1ទម្លាក់8បាន4អញ្ចឹងបាន14 9លើ14 9លើ14ចែកបានអត់9ចែកនឹង3បានតែ14ចែកនឹង3អត់កើតទេ14ចែកនឹង2បានហើយ9ចែកនឹង2អត់កើតទេអញ្ចឹងបើអត់កើតយើងអត់ចែកទៀតទេចម្លើយទុកប៉ុណ្្នឹងលំហាត់ចំណុចទី3ផលធៀបទី3គឺ15លើ20 15លើ20ចែកនឹង5បានយើងរកលេខណាដែលធំចែកបើសិនជាចែកនឹង3បានប៉ុន្តែយើងត្រូវការចែកម្ដងទៀតតែបើចែកនឹង5
ok bàn chắc là pram chạy bằng pram bàn 3 20chạy bằng 3 xong tới 20chạy bằng pram bán 4 5 4 đo 20ចឹងចែកនឹង5បាន3ចែកនឹង5បាន4អូខេនេះផលជា2នេះស្មើគ្នាឥឡូវយើងធ្វើតទៀតក៏លោកមានគូផ្សេងមួយទៀតអាចស្មើដែរអញ្ចឹងនៅពេលដែលចែក2តង់អញ្ចឹងយើងយកប្រភេទទី1គឺ3ភាគ8នេះគុណចម្រាស់ហើយឬក៏នៅក្នុងនេះគុណចម្រាស់ទៅបានលេខ2ជាប្រភេទទី2អញ្ចឹងប្រភេទទី2មានភាគបែង1ចម្រាស់ទៅបាន1លើ2 1លើ2ដល់ពេលគុណចូលគ្នា3ម្ដង3 8 2ដង16អញ្ចឹងចម្លើយ3លើ16អត់ត្រូវទេណាអត់មានផលធៀបស្មើទេអញ្ចឹងអានោះទុកប៉ុណ្្នឹងហើយព្រោះនឹងថាយើងគុណចម្រាស់ឲ្យคล้ายជាប្រភេទតែមួយដូចគេតែចម្លើយរបស់វាបើអត់ដូចគេទេមានន័យថាវាជាផលធៀបមិនសាក់មូលទេតែយើងទុកសិនយើងធ្វើតតែចប់អញ្ចឹងនេះជាប្រភេទទី1យើងទុក3លើ8ប្រភេទទី2គុណចម្រាស់មកបាន1លើ2លំហាត់នេះយើងអាចលុបក្បៀសបាននៅពេលដែលក្បៀសក្រោយក្បៀសមានមួយខ្ទង់ដូចគ្នាអាចលុបបានអានេះសល់លេខ9ខាងក្រោមសល់15គុណនឹង10គុណនឹង10ដូចគ្នាគោលដៅរបស់យើងគឺគុណនឹង10ទៅបាត់ក្បៀសខាងលើគុណនឹង10បាន9ខាងក្រោមគុណនឹង10បាន15ព្រោះមុខខាងក្រោយក្បៀសមួយខ្ទង់ដូចគ្នាអាចលុបក្បៀសបានឲ្យតែស្មើគ្នាអាចលុបចោលបានតែបើមួយខ្ទង់មួយទៀត2ខ្ទង់លុបមិនកើតទេចឹងនេះលុបចោលទៅបាន9លើ15ធ្វើអញ្ចឹងបានហើយយើងចែកតទៀត9លើ15ចែកនឹងប្រមាណបានចែកនឹង3ណា9ចែកនឹង3បាន3 15ចែកនឹង3បាន5 5 3ដង15អូខេតើគូណាស្មើគ្នាអានេះ3លើ15អានេះ3លើ16អត់ស្មើទេនេះ3លើ4អានេះ9លើ14អានេះ3លើ4អញ្ចឹងចម្លើយមានតែ2ទេគឺផលធៀបទី1នេះជាមួយនឹងផលធៀបទី3អញ្ចឹងដូចនេះយើងត្រូវសន្និដ្ឋានដែរដូចនេះយើងយកចម្លើយរបស់គេកុំយកចម្លើយយើងធ្វើ6ធៀប1 8សាក់1មូលគ្នានឹងមួយនេះគឺ15លើ20 15ធៀបជាមួយ20សាក់1មូលគ្នាប៉ុណ្្នឹងបានហើយយើងរកផលធៀបដែលសាក់1មូលគ្នាអញ្ចឹងចម្លើយលំហាត់ប្រតិបត្តិគឺយើងត្រូវការធ្វើទាំងអស់ហើយយកចម្លើយឲ្យដូចគ្នាហើយសន្និដ្ឋានថាវាជាផលធៀបសាក់1មូលគ្នាចូលលំហាត់ទី2អ្នកគ្រូយកចេញពីសភៅខាងក្រោយកញ្ចប់មេរៀនណាគេមានផលធៀប3គេសួរថាផលធៀបទាំង3ហ្នឹងមួយណាសាក់1មូលគ្នាមានន័យថាចម្លើយកមានផលធៀប2ឯនេះតើ2ហ្នឹងសាក់1មូលគ្នាអត់ហើយ2នេះសាក់1មូលគ្នាអត់2នេះដូចគ្នាដែរគេសួររកផលធៀបណាដែលសាក់1មូលគ្នាគូផលធៀបណាអញ្ចឹងអ្នកគ្រូយកខាងណាធ្វើយើងអត់មានកន្លែងមានតែលុបចេញឬក៏ធ្វើមកជាហៀងនេះអ្នកគ្រូធ្វើមកជាហៀងនឹងចូលដើម្បីទុកកន្លែងទុកលំហាត់នឹងបងប្អូនមើលសិនចឹងចម្លើយលំហាត់ទី2កទី2កប្រមាណ5ធៀប4ចឹង5លើ4ហើយកន្លែងនេះ35និង28អញ្ចឹងយើងមើលតាំងពីហ្នឹងសាក់1មូលគ្នាអត់ស្មើគ្នាអត់យើងអាចដាក់ស្មើគ្នាក៏បានដែរ5លើ4ទុកនៅហ្នឹងហើយដោយសារយើងអត់ត្រូវការធ្វើអីទេឥឡូវគ្រូដាក់1 1មក5លើ4ស្មើប៉ុណ្ណឹងហើយដល់ពេល35លើ28យើងធ្វើផលធៀបទៅស្មើ5លើ4ដែរអត់បើស្មើ2ហ្នឹងសាក់1មូលគ្នាតែបើអត់ស្មើទេអត់សាក់1មូលទេយើងចែកមក35លើ28ចែកនឹងប្រមាណបានចែកនឹងអត់កើតផងចែកនឹង2 28ចែកនឹង3អត់កើតទេចែកនឹង2បានកើតឬក៏ចែកនឹង7អូខេចែកនឹង7ណាអញ្ចឹង35ចែកនឹង7មក7 5ដង35អូខេបានអញ្ចឹងស្មើ7សំទោសស្មើ5ចែកនឹង7ស្មើ5ចុះខាងក្រោម28ចែកនឹង7ដែរ
4 ដងអូខេចឹងបាន4ចែកនឹង7បាន4អញ្ចឹង5លើ4ដូចគ្នាអញ្ចឹងពីរហ្នឹងសាក់មកមូលគ្នាយើងដាក់ចម្លើយមកជាផលធៀបសាក់មកមូលគ្នាអូខេចូលទៅលំហាត់ខចឹងឲ្យគ្រូយកកន្លែងនេះអូខេលំហាត់ខគេមានលេខប្រហែលខ្លះហើយ63លើ27ខ្ញុំធ្វើផលធៀបមក63លើ27ហើយមកគូទៀត9លើ7 9លើ7អញ្ចឹងយើងមើលតើខាងក្រោមសម្រួលកើទេ9លើ7អស់ប៉ុណ្ណឹងហើយតែខាងលើយើងអាចសម្រួលបានបើខាងលើសម្រួលទៅស្មើ9លើ7ដែរមានន័យថាពីរហ្នឹងសាក់មកមូលគ្នាឥឡូវយើងធ្វើសិន63លើ27ចែកនឹងប្រមាណបានចែកនឹង9ណា9ប្រមាណដងឬក៏ចែកឥឡូវ9ចុះចែកនឹង3ឥឡូវចែកនឹង3ខាងលើ63ចែកនឹង3អាចចែកនឹង3បានគឺលុបខាងនេះចាំបងប្អូនត្រូវការកត់ចូលអាចឈប់វីដេអូហើយចាំកត់សិនហើយចាំតទៅមុខទៀតនៃគ្រូលុបបានហើយ63ចែកនឹង3សិនមកចឹងកាត់មកខ្ទង់បាន2 6 0ទម្លាក់3បានម្ដង0អញ្ចឹងស្មើ21ចុះ27ចែកនឹង3ដែរ27ចែកនឹង3បាន9 9 3ដង27អញ្ចឹងខាងក្រោមបាន9 21និង9ចែកបានទៀតគឺចែកនឹង3អញ្ចឹង21ចែកនឹង3បាន7 7 3ដង21ចែកនឹង3បាន7 9ចែកនឹង3បាន3អញ្ចឹងចម្លើយស្មើ7លើ3ស្មើ7លើ3 9 7ដង63អូខេ9 7ដង63តាមពិតចែកតែម្ដងក៏បានដែរអញ្ចឹងស្មើ7លើ3ហើយខាងក្រោម9លើ7អញ្ចឹងពីរនេះអត់ស្មើគ្នាទេចម្លើយវាអញ្ចឹងជាផលធៀបមិនសាក់មូលគ្នានេះគ្រូដាក់កាត់ទេណាមិនសាក់មូលគ្នាមិនសាក់មូលគ្នាអូខេចូលលំហាត់គោលំហាត់គោយើងមានប្រមាណហើយ1ភាគនេះជាចំនួនចម្រុះអញ្ចឹងយើងមាន1លើ2ធៀបជាមួយនឹង2អញ្ចឹងផលធៀបយើងត្រូវដាក់ប្រមាណទីចែកអញ្ចឹងខាងលើចែកទៅដល់អីទេទុកសិនខាងក្រោម3លើ4ធៀបជាមួយ1អញ្ចឹងចែកនឹង1ទៀតនេះចែកនឹង1អញ្ចឹងខាងលើចម្លើយស្មើប្រមាណខាងក្រោមស្មើប្រមាណអញ្ចឹងធ្វើមួយមកដើម្បីរកចម្លើយរបស់វាអញ្ចឹងខាងលើយើងធ្វើប្រមាណទីចម្រុះហ្នឹងសិនប្រមាណទីចម្រុះហ្នឹងគឺយក1គុណនឹង2បូក1 1 2ដង2 2បូក1ស្មើ3អញ្ចឹងចម្លើយគឺស្មើ3លើ2ខាងលើ3លើ2ចុះខាងក្រោមយើងទុកលេខ2ដែរទុកប៉ុណ្ណឹងហើយយើងធ្វើតទៀតទីគ្រូលោកកន្លែងនេះដោយសារប៉ះអូខេអញ្ចឹងយើងចែកមកយកប្រភេទទី1គុណចម្រាស់ដោយសារចែក2តង់ណាអានេះប្រភេទទី1 3លើ2គុណចម្រាស់ទៅអានេះបាន1លើ2 1លើ2អញ្ចឹងខាងលើស្មើ3ខាងក្រោមស្មើ4អញ្ចឹងចម្លើយ3លើ4ទុកប៉ុណ្ណឹងខាងក្រោមធ្វើដែរអញ្ចឹងយក3លើ4អានេះគុណចម្រាស់ដែរមកអានេះមានតែ1អញ្ចឹងភាគបាយ1មិនតាក៏បានដែរគុណនឹង1អញ្ចឹងស្មើ3លើ4ដែរ3លើ4គុណនឹង1ស្មើ3លើ4អញ្ចឹងពីរនេះដូចគ្នាអត់ដូចបើដូចវាជាផលធៀបសមមូលគ្នាអញ្ចឹងចម្លើយដូចគ្នាគឺផលធៀបសមមូលគ្នានេះគ្រូសរសេរកាត់ណាសមមូលគ្នា
អូខេអញ្ចឹងលំហាត់ប្រតិបត្តិក៏ចប់លំហាត់ទី2នេះក៏ចប់ដែរសង្ឃឹមថាបងយល់បានមានអីឆ្ងល់អាច comment សួរអ្នកគ្រូបន្ថែមបានអញ្ចឹងវីដេអូបញ្ចប់ប៉ុណ្ណឹងតើតើផលធៀបស្មើគ្នាជួបគ្នាវីដេអូក្រោយទៅចំណុចទី3អរគុណសម្រាប់ការតាមដានជួបគ្នាវីដេអូក្រោយ